ឈប់អីហ៎បងប្អូនអើយតាំងពីយកវែកដួសមកនេះបងប្អូនចេះសួរមកយ៉ាងណាហើយនេះហើយចេះទៀតណាអាប្រេះហ្នឹងឥឡូវខ្ញុំហៅវាអាប្រេះដាក់ឈ្មោះវាអាប្រេះបុស៊ីតអាប្រេះប្រេះកគូនមែនយ៉ាប់ហ្មងបងប្អូនហើយស្លូតល្អទៀតនេះឆ្លាតណាស់អាប្រេះនេះមើលបងប្អូនមើលក៏ព្រលឹមឡើងចង់ប្រេះទៀតបាត់ហើយមើល ស៊ីតប្រេះអត់អីទេបងប្អូនអើយរស់ហើយបើនៅល្មោបចឹងឯងនេះអើបុអ្នកមានបាទអ្នកមានយកទៅត្រូវហើយបងប្អូននេះ វាចូលចិត្តស៊ីមើលថាឲ្យទៅលិចនោមទៀតដល់ហើយស៊ីតលិចនោមអើយអាប្រេះអាប្រេះហៅអាប្រេះបងប្អូនអើយស៊ីតប្រេះពោះអញ្ចឹងហ៎នេះគេហៅទឹកដោះគោចាក់ដុំពេលយើងអត់នៅយើងឲ្យអង្គាមកទឹកដោះគោហ្នឹងទៅព្រោះជួនកាលមួយថ្ងៃវល់ល្ងាចបានបានមកវិញបងប្អូនដល់យើងចាក់ដុំចេះមកកេះហេទៅយើងមងោះឲ្យស្ងួតទៅចាក់ជាដុំទៅដល់ពេលយើងអត់នៅវាអង្គាមទៅរស់បងប្អូន តឆ្លាតចឹងណាហើយមកកេះមកកេះមិនថោកណាដោះគោកុហ្នឹងបើហើយដល់អញ្ចឹងយើងអត់សូវអត់បារម្ភទេពេលយើងទៅឆ្ងាយបាទទៅឈោងគៀមជុំវិញអញ្ចឹងទៅស្រួលហ៎បងប្អូនមើលបាទហ្នឹងឯងនេះដោយសារបងប្អូនជួយផងទេបើសិនម្នាក់ឯងក៏ទៅមិនរួចដោះគោមកកេះមកកេះមិនមែនថោកទេលោកអើយថ្លៃហ៎ហ្នឹងឯងហើយ ឥឡូវចប់សង្គ្រាមបើនៅពីរភូមិទៀតបងប្អូននៅភូមិជោគជ័យហើយនិងភូមិព្រៃច័ន្ទអឺគេមិនតាន់ឲ្យមនុស្សចូលទេហ្នឹងហើយហើយសត្វក៏មិនតាន់មានចំណីដែរហើយបើបងប្អូនចង់ឲ្យខ្ញុំជួយសង្គ្រោះតបងប្អូនជួយដែរហើយដោយទឹកដោះគោសត្វទូចទូចនេះជិត100ក្បាលនេះខ្ញុំធ្វើនេះធ្វើសគួរពេលខ្ញុំចេញដំណើរទៅជួនកាលទៅដាក់ចំណីសត្វធំធំតមួយថ្ងៃវល់ល្ងាចបានបានមកវិញដល់អញ្ចឹងតយើងឆ្លាតចាក់ពុំមកទឹកដោះគោធ្វើរឹងរឹងអញ្ចឹងទៅអង្គាមវាស់វល់ល្ងាចអង្គាមមិនតិចក៏ទៅឆ្អែតដែរអញ្ចឹងបងប្អូនមើលតឆ្លាតអញ្ចឹងចំសត្វនេះមើលដូចនេះទឹមសង្គ្រោះមកនៅអឹមដោះគោបងប្អូនមើលទីទ្របទីតបតនេះផងមើលឃ្លានដោះគោមើលបាយក៏មិនតាន់ចេះដែរនេះហើយបងប្អូនស្រឡាញ់សត្វចេះជួយមកបាទបើបងប្អូនជួយមកខ្ញុំចេះសង្គ្រោះអត់ឲ្យទៅអ្នកណាទេបើបងប្អូនមិនជួយរត់មិនរួចទេ100ក្បាលបើនិយាយពីដាំបាយវិញកន្លះក្រុងអង្គបងប្អូនបានគ្រប់ក្នុងមួយពេលបងប្អូនអត់ជួយឲ្យគ្នានៅទូចទូចចឹងមានអីដល់បកខ្ញុំឲ្យទៅគេបងប្អូនថាឲ្យទៅគេខ្លាចគេយកទៅស៊ីហើយបើមិនឲ្យយើងរត់មិនរួចបើទឹកដោះគោគាត់ចាក់មួយដុំមួយដុំនេះឡើងអស់មួយកេះពីរកេះហើយហ្នឹង អូមិនមែនចេះតែឲ្យស៊ីរហូតណាបងប្អូនស៊ីទៅពេលខ្ញុំចាល់ច្រកខ្ញុំចេញទៅកម្រោងការថាទៅជួយសត្វនៅតាមភូមិអត់បានវិលត្រឡប់មកវិញទៅខ្ញុំដាក់ទៅមកវិញបើមិនតាន់អស់ខ្ញុំលើកទុកចឹងអានេះធ្វើសគួរទៅពេលចាល់ច្រកទេមិនមែនចេះដាក់ឲ្យអញ្ចឹងងាប់រត់មិនរួចទេឥឡូវបងប្អូនអើយនេះមកកដប់ឯនេះបាទបានស្បែកគោមកដុំមកដល់ហើយទាញព្រាត់ហើយនេះអើយដល់ហើយមើលដល់អឺ នឹងមកក្រុមបងប្អូននៅសល់ពីរក្រុមទៀតជួយផងបងប្អូនអើយហេតុតែអត់នេះសង្គ្រោះយកមកឥឡូវនេះស៊ីស៊ីលឹងស៊ីលឹងដើរលេងរួចទេនេះជួយធ្វើម៉េចនេះណែននោះហើយនេះចង់ធ្លាយមិនថាមនុស្សមិនថាសត្វទេបងប្អូនមើលធ្លាយបាត់ហើយហ្នឹងហើយគិតធ្វើម៉េចមើលហ្នឹងណាអត់ណាស៊ីអត់ដឹងងាប់ទេមិនថាមនុស្សមិនថាសត្វទេដល់សង្គ្រោះយកមកបងប្អូនមើលអត់យូរពេកបើគិតទៅគ្នាអត់ចូល 20ថ្ងៃឯដឹងតាំងពីសង្គ្រាមមកហើយទឹមយកមកដាក់ដល់ឲ្យបងប្អូនអើយនេះធ្លាយបាត់ហើយងើបអត់រួចទេដើរអ៊ីលអិលអ៊ីលអិលហ្នឹងដល់កនេះជួយរឹតជួយឲ្យឲ្យមិនក៏មិនស្រកទេឲ្យដើរតែស្រែកហ្នឹងមកធ្វើម៉េចរឹតមានចេញតាមកកូតវិញឬមួយឲ្យចេញតាមមាត់ទៅវិញនេះដល់កអើយស៊ីផ្ដាំងាប់បដោយបងប្អូនអើយអត់ចឹងនេះបានបងប្អូនផ្ញើចំណីផ្ញើទឹកដោះគោយមកក៏មិនងាប់អើយរត់អត់រួចទេយកមកកាន់តែច្រើនឡើងច្រើនឡើងហើយបានខុនរ៉ាត់ទេចេះជួយទៅមើលធ្វើម៉េចឥឡូវសម្បាច់ធ្វើម៉េចចេញតាមណាបើអត់ត្រុតក្នុងហ្នឹងអូមានត្រុតទេតឹងដូចប៉ោងបាអីដេកនៅហ្នឹងហើយមកបងប្អូនឲ្យយកវែកដួសដួសមើលហល់បាត់ហើយដួសម៉េចដួសម៉េចដួសប្រច្រាស់ដួសបដោយដួសចោលបងប្អូន បងប្អូនហើយមើល ទៅមកពីងាចមិញអត់បានមើលបងប្អូនមិននឹកឃើញវាឃ្លានអញ្ចឹងដល់យើងដាក់ចំណីរួមទៅវាកដើមដូចថាវាឃ្លានពេកកដើមគេស៊ី យ៉ាយ៉ាយ៉ា ធ្លាយហើយបងប្អូនអើយនេះបងប្អូនថាយកវែកដួសដួសស្អាកមើល ដួសកែវដួសសងំ មានអីទៀតសងំឲ្យដួសបងប្អូនអើយហើយសងំឲ្យរឹតឲ្យធ្វើម៉េចបាទហ្នឹងហើយអរគុណបងប្អូនដែលបានជួយចំណីបើសិនបងប្អូនកុំជួយខ្ញុំអឺ ពិបាកដែរមកកាន់តែច្រើនអានេះយកមកងាកមិញអញ្ចឹងទៅយើងអត់បានមើលបងប្អូនដល់ចំណីឆ្ងាញ់ទៅដូចថាវាឃ្លានវាកដើមដាក់ជាមួយគ្នានោះ ស្ពះ ដាក់ទៅឲ្យវារីកទៅលេងរួចហើយទុនកកអស់ហើយបងប្អូនអើយស្រែកលេចអាចលេចនោមហល់ពេកយកមកល្ងាចមិញអត់អីដាក់ចំណីតិចដល់ព្រឹកមិញដាក់តាមចិត្តទៅមានអីដួសចេញ មើលរឹងប៉េះ រឹងណាស់រឹងសបាច់លេងត្រុតហើយមុខលងជូរហួញហើយជូរអាចម្ដងស្រកហើយតាណើបងប្អូនតែយកវែកដួសមើលដួសមើលស្រកឲ្យអត់ អាចហ្នឹងឯងហ៎ ដល់អើយវេទនាយកមកអាសង្គ្រោះមកពីក្របផ្លោងផុតមកមកមើលវានៅនឹងទៀតនេះយកមកមុនគ្នាមួយថ្ងៃប៉ុណ្ណេះគេស៊ីមានមយាទព្រោះគេអ្នកស្អាតហ្នឹងហើយគេមិនដូចអាមួយមិញទេយកមកក្រោយមួយថ្ងៃស៊ីដល់នេះគេអ្នកស្អាតអត់អីទេបងប្អូនគេស៊ីមានមយាទហ្នឹងហើយមើលគេខ្នែកខ្នក់អក់មួយមន់គេឃើញមន់ឲ្យជុលគ្នាមួយមន់ គេប្រុសស្អាតនេះមកដល់គេមិនមែនចេះស៊ីទេគេសុំតែទឹកដោះគោយាយអឹមអីគេមិនទាន់ចេះញ៉ាំបាយទេនេះ មិនទាន់ចេះញ៉ាំបាយទេបងប្អូនព្រោះអាសត្វអឺស្អាតស្អាតចេះហីអាហ្នឹងបែបមេស្លាប់ដែរហើយខ្ញុំទៅឃើញនៅស្រែកក្នុងព្រៃហ្នឹងស្រែកពីរបើតែមួយទៀតអឺវារត់ចូលឲ្យចាប់ទឹមយកមកដូចគ្នាបងប្អូននេះទឹមយកមកពីល្ងាចមិញពីរនាក់ហ្នឹងបងប្អូននេះខ្ញុំថាយកមកនេះហើយនេះឈឺឥឡូវយាយចាក់ថ្នាំទៅស៊ីស៊ីអីឯក្រាន់ហើយបងប្អូននេះហើយនេះអាមើនេះទឹមយកមកឲ្យយកមកមុនមួយថ្ងៃហើយនេះយកមកងាកមិញនេះពីរនាក់នេះឈឺបងប្អូនអើយសត្វមិនមែនជាចាប់អីបើធ្វើម៉េច បើយើងមិនសង្គ្រោះសត្វមានជំងឺយើងកាន់អញ្ចឹងមកឆ្លងដែរហ្នឹងបើធ្វើម៉េចបើយើងមិនកាន់មកមិនសង្គ្រោះមកមានគ្នាងាប់ ឃើញខ្ពើម ហ្នឹងឯងនេះគ្រាន់តែមើលបងប្អូនមើលតបៅឯណាឃើញក៏ឆ្អើមនេះហើយពួកខ្ញុំចេះស្និទ្ធស្នាលហើយធ្វើម៉េចសត្វនិងមនុស្សសុខចិត្តឆ្លងរោគមិនឆ្លងទៅ តែអើយធ្វើបាបគេឯង នេះខ្ញុំហៅអាជាដែនព្រោះនៅនៅចិត្តសៀមមកខ្ញុំសង្គ្រោះមកហ្នឹងឯងប៉ុន្តែនេះគេស៊ីមានមយាទប៉ុន្តែចេះណាបងប្អូនអើយនេះមើលខ្នែកខ្នក់អត់ប៉ុន្តែអត់តន់ចេះបាយទេចេះតែមឹមដោះគោសត្វចឹង មានពីរបើរត់ចូលព្រៃយកខ្ញុំចាប់អត់កើតហើយមួយនេះវាមិលម៉ាល់មិលម៉ាល់តាកវទៅខ្ញុំយកមកមកហើយនេះបោះកងតបនេះមានភ្នែកជ្រូកឯង នេះមើលធ្វើចេះណាមានបារាំងហ្នឹងមានភ្នែកជ្រូកបោះកងតបជួមុខម៉ែវាត្រូវគ្រាប់ស្លាប់ហើយប្អូនវាមួយនោះខ្វាក់ភ្នែកមកជាហៀងហើយនិយាយដាក់ថ្នាំឲ្យរាល់ថ្ងៃបងប្អូនអើយជួយនំជួយណែកអាប្រេះផងបងប្អូនសួរនេះបងប្អូនមើលស៊ីដេកផ្កាប់មុខអត់កើតដែរ ដេកផ្អៀងក៏កើតតដេកផ្ងាបើមិនចឹងបែកពោះបងប្អូនមើលហើយដេករោតកឡុកទៀតណាដីកឡុកហ៎បងប្អូននេះឲ្យកលស្រួលទៀតណាមើលឲ្យដេកលក់ស្រួលហ่ะតាស៊ីឲ្យដេកចឹងហើយនៅមួយខ្ញុំខ្ញុំចាំមិនរស់ទេបងប្អូនអើយបងប្អូនចេះសួរមកធ្វើម៉េចបងអញ្ចឹងមើលហើយបើគិតទៅអត់ប្រហែល20ថ្ងៃទេ មើលគេមិនតាន់បានទេពោះគេនៅផតផតឡើយព្រលឹមឡើងដាក់គ្មានណាស៊ីឈ្នះស៊ីហើយមកដេកចឹងហ៎ដេកផ្កាចឹងហ៎កាលណាដេកផ្កាប់មើលដេកលក់ស្រួលហ៎បងប្អូនមើលដេកផ្កាប់ឡូវបែកពោះឡូវនឹងឯងហល់ដល់ដេកផ្កាចឹងស្រួលបងប្អូនមើលស្រួលណាស់ដេកលក់ស្រួលហ៎ហើយនេះមើលម៉ោង8ហ៎បងប្អូនមើល8ព្រឹកស៊ីឡើងប្រេះបាត់ហើយហ្នឹងហើយថ្ងៃនេះថ្ងៃទី2ទៀតណា ឆ្នាំ2026ចូលឆ្នាំថ្មីអាប្រេះស៊ីនឹងប្រេះពោះបងប្អូនណាមានលុយមានកាក់អាអ្នកដែលមានម៉ាក់មានច្រើនទេមានមកជុំយកអាប្រេះទៅចិញ្ចឹមផងព្រោះខ្ញុំមើលទៅរត់រួចទេអាប្រេះនេះស៊ីដេកសាផ្កាអញ្ចេះនេះបងប្អូនបំនេះទេអឺជួយចំណៃឲ្យបន្តិចតួចមកដើម្បីឲ្យអាប្រេះស៊ីអាប្រេះណានៃម្ដងស៊ីឲ្យដេកផ្ងាទៅមើលគេគ្រប់គ្នាមើលបងប្អូនគេមិនតាន់បានស៊ីផងព្រលឹមឡើង ហាប្រេះវាប្រេះបាត់ហើយហ្នឹងនេះអាជេដែនអាខ្ជូតនេះឈ្មោះអាជេដែនព្រោះយកមកវាឆ្ងាយជាងគេអាហ្នឹងយកមកជេដែននេះអ្នកមើលនេះជេដែនមុខខ្ជូតទៅបងប្អូននេះអឺមុខខ្ជូតជេដែននោះគេក្អាតដេករោតែជាមួយយាយឲ្យដេកដៃអត់អីសើយំទាឡើងតោងដៃតោងជើងគេខ្ជូតគេអឺសង្គ្រោះមកក៏មានសัตว์ ស្អាតសัตว์ប្លែកប្លែកច្រើនបងប្អូនហ្នឹងឯងខុសខុសគ្នា មានមួយមួយទៀតភ្នែកដូចភ្នែកជ្រូកមីសនោះគេអត់តាន់ដេកផងវាស៊ីម៉ោង8វាស៊ីដេកហល់ដេកបាត់ហើយបងប្អូនណាមានលុយគ្រាន់យកអាប្រេះទៅនៅជាមួយមួយផងហើយនេះអឺកងតបជួមុខម្ដាយត្រូវក្របនេះមើលមុខភ្នែកភ្នែកជ្រូកងួយងក់មើលតិចតិចតម្រៃសើប្លែកប្លែកយកមកបងប្អូនមើលដល់ច្រើនពេកសម្បូរសัตว์ប្លែកពីគ្នា អាប្រេះមុំងើទៅដឹងអាប្រេះយោដេកតប្រេះអូមើលពុតខ្លួនបងប្អូននេះចឹងមកបងប្អូនណាមានលុយមានកាក់យកអាប្រេះទៅនៅជាមួយផងខ្ញុំមើលទៅរត់មិនរួចទេអាប្រេះលេងមកមកខេងស៊ីតឯងចេះចង់ប្រហែលអាកហែងឈើទីលហើយនេះបងប្អូនវានេះក៏ស៊ីដល់ដែរបងប្អូនអើយខ្វេះចេញពីលូនេះដាច់រោមមកហើយខ្វេះរំបានចូលវាខ្លាចក្របផ្លោងហ៎ហើយរត់ចូលលូមើលទាំងអស់6នេះដាច់ទាំងអស់ព្យាបាលចិត្តជាអស់ហើយបងប្អូនអើយបាន6នេះអគៀបលូបងប្អូននេះបងប្អូនវានេះដាច់ឥឡូវព្យាបាលចង់ជាបងប្អូនឲ្យថវិកាមកខ្ញុំទិញថ្នាំល្អល្អដាក់ឲ្យមើលទៅទិញរហូតដល់ស្វាយ70គីឡូនេះបងប្អូនមើលសើបងប្អូនវាគៀបក្នុងលូខ្វេះចេញមកដាច់ស្បែកដាច់អីចង់អស់នេះមើលសើដាច់ស្បែកនេះក្រហមមួយហើយក្រហមនេះខ្វេះរំបានដាច់លើសគេទៀតគៀបលូបងប្អូនវាលូនចូលហើយដល់អញ្ចឹងយើងខ្វេះយកខ្វេះយកអាណិតវាទុកវាងាប់អស់ឥឡូវស៊ីដល់បងប្អូននោះចង់ប្រេះពោះដូចគ្នាហ្នឹងហើយខ្វេះថ្ងៃទី27ដែរនេះបានមើលថ្ងៃទី27ហ្នឹងបានខ្វេះបានអឺអានេះ6អឺអាប្រេះនោះពីរអ្នកបងប្អូនវាហើយអាជាយដែនមួយទាំងអស់ហ្នឹងវា9ថ្ងៃហ្នឹងបាទថ្ងៃគេបាញ់ខ្លាំងហ្នឹងថ្ងៃគេគេបាញ់ប្រហើយនេះបងប្អូនវានេះនៅមកកដប់គ្នាវាបងប្អូនតបៅទាំងអស់ខ្វេះចេញពីលូមកមុនដំបូងអត់អត់ស្គាល់យើងទេបងប្អូនឥឡូវស្គាល់ហើយនេះចាប់ផ្ដើមចេះទទួលចេះឲ្យលើកមុនយកមកប្រឡែងរត់ក្រុងថតបានឥឡូវចេះខ្នែកខ្នក់ហើយនេះចូលនៅក្នុងព្រៃយូរចូលក្នុងលូបងប្អូនម្ដាយស្លាប់តើហើយកូនគៀបលូអាណិតបងប្អូននេះតបៅឥឡូវជាបងប្អូននេះក្រៀមចង់អស់ហើយចាក់ថ្នាំផ្សះល្អល្អច្រកថ្នាំផ្សះឲ្យដែរតើអ្នកខ្លាំងជាងគេមានក្រហមមួយនេះខុសគេតែមួយនឹងឥឡូវនេះជាគៀបក្នុងលូហើយលូសើថ្មបងប្អូនមើលខ្វែងរំបានហើយក៏អរគុណបងប្អូនច្រើនណាស់ដែលបានជួយសង្គ្រោះដល់សត្វបាទហ្នឹងហើយចេះផ្ដល់ថវិកាខ្ញុំទិញថ្នាំទិញចំណីឥឡូវចេះទទួលបងប្អូនស្គាល់ហើយអឺតាំងពីថ្ងៃទី27មកឥឡូវវា5 6 7ថ្ងៃយើងស្គាល់យើងឥឡូវប៉ះបានមកមុនដំបូងប៉ះបាននេះ6នាក់បងប្អូនគេហ្នឹងអរគុណច្រើនដល់បងប្អូនដែលជួយសង្គ្រោះសត្វចេះឲ្យថវិកាឲ្យចំណីឲ្យអីអរគុណណាស់ហ្នឹងហើយហើយសូមទេវតាឆ្នាំថ្មីនាំតែទ្រព្យសម្បត្តិចូលផ្ទះទៅណាមកណាឲ្យមានជ័យជំនះអស់ខ្មាំងសត្រូវបាទហ្នឹងហើយកុំឲ្យបៀតបៀនបងប្អូនអ្នកជួយដល់សត្វមេត្តាដល់សត្វអរគុណច្រើនបងប្អូនតែងសំណពោខ្ញុំជួយសង្គ្រោះសត្វហ្នឹងហើយកាត់ក្របផ្លោងថៃសៀមវាផ្លោងអីក៏ខ្ញុំសុខចិត្តទៅពីអ្នកយាយតាដើម្បីទៅជួយសង្គ្រោះតែបើរស់មិនរស់នៅលើបងប្អូនទេជាអ្នកជួយចំណីជួយថវិកាដើម្បីទិញថ្នាំព្យាបាលរបួសឲ្យពួកគេត្រូវក្របត្រូវអីហ្នឹងហ្នឹងហើយខ្ញុំមានសមត្ថភាពណាបងប្អូនវសត្វរាប់រយបងប្អូនមិនជួយជាចំណីជួយជាថវិកាខ្ញុំគ្មានសមត្ថភាពទេព្រោះច្រើនពេកហើយនោះរាប់រយសត្វហើយហ្នឹងស្រណោះណាបងប្អូនអើយមើលសៀមវាផ្លោងផងតលៀកផងខ្លាំងពេកចូលដេកក្នុងត្រង់សេជាមួយយាយស្រួលអស់ហើយប៉ណ្ណេះសុកសានណាបងប្អូនមើលមិនមែនសត្វមិនខ្លាចទេណាដឹងណាបងប្អូនគ្រាន់ហៅរត់ចូលព្រាតមើលដេកលក់ស្រួលហ៎គេផ្លោងមិនផ្លោងប៉ុណ្ណេះដឹងរួចខ្លួនណាបាទកំសត់ណាបងប្អូនណាមិនសង្គ្រោះសត្វឲ្យមិនកំសត់កំថាសត្វនឹងមិនដឹងមើលមួយនេះដេកផ្ងាពោះក្បាលពោះអុយអុយផឹកទឹកដោះគោបងប្អូនផ្ញើមករស់បាទរស់ស្រួលប៉ុណ្ណេះរត់ចោលទៅទៀតអាណិតណាបងប្អូនអើយមិនដាច់ចិត្តទេមើលដេកស្រួលមើលនងគេដេកស្រួលហ៎ដេកក្នុងត្រង់សេមួយយាយនៅជាប់មាត់អត់គ្រាន់តែចេញដំណើរបងប្អូននេះ70គីឡូទៅយករបស់ចំណីសត្វចំណីបងប្អូនផ្ញើមកទៅខេត្តឥឡូវទៅហើយនេះព្រីងនេះជាមួយយាយនេះទៅហើយចាប់ដើមចេញដំណើរអូតែទៅហើយមើលសត្វរត់តាមស្មានភាពខ្លួននោះ តោះសិន នេះមកព្រាដែរស្មារភាពខ្លួនទៅខ្លាចទៅចោលទេមើល ទៅចោល ហើយចេញមកលឹងឆ្ងាយឯនៅរត់មកទៀតណាខ្លាចរត់ទៅចោលបងប្អូនអើយនេះបងប្អូនបងប្អូនថាឃើញចៅព្រីងនេះចៅព្រីងនេះចាប់ដើមចេញទៅខេត្តហើយនេះជិះម៉ូតូទៅហើយ70គីឡូទៅ ទៅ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 វិញ មើលនេះរត់រត់តាម ណុកអី និយាយដេញហើយមិនទៅឯណាទៅផ្ទះវិញតាមមិនភៀសខ្លួនទេរត់តាមបងប្អូនអើយមើលខ្លាចទៅចោលគុណរ៉ាត់នាំប្អូនផ្ទះតាអត់មានទៅណាឯតាទៅយកអីវ៉ាន់នេះទៅនាំប្អូនទៅផ្ទះហើយអ្នកមើលប្អូនអត់នាំប្អូនរត់តាមទេណោះមើលមើលមីមីពិការនោះខំឡើងទៅផ្ទះចៅតាមានទៅចោលណាទៅយកអីវ៉ាន់យកចំណៅឯងហ្នឹងឃើញទេនេះយកអាតេះទៅឯនេះទៅផ្ទះទៅឲ្យគេទៅយកអីវ៉ាន់យកលេខ ទៅបងប្អូនអើយ60គីឡូជាងបានចៅព្រីងជាមួយខ្ញុំមកដល់ឡូវមកដល់ហើយនេះខេត្តទីមានជ័យឲ្យលេខទៅគេយកលេខយកអីវ៉ាន់អលេខអីវ៉ាន់លេខអីវ៉ាន់60គីឡូជាងរំមកដល់នេះមើលលេខ យកលេខទៅឲ្យលេខបើអីវ៉ាន់បោះកងតបចាំយកអីវ៉ាន់មកដល់ហើយបងប្អូនឆ្ងាយមកទាំងព្រឹកមក11ជាងបានមកដល់ហើយចៅព្រីងគង់ដេកចាំយកជនភាសឹកដេញដីអញ្ចឹងបងប្អូនមើលបាទហ្នឹងហើយមើលសឹកដេញដីណាត់ទៅបងប្អូនអើយហើយបងប្អូនអ្នកដែលអត់បានភាសឹកអ្នកនៅឆ្ងាយឆ្ងាយពីសៀមអឺខ្ញុំមកពីយកអីវ៉ាន់ហើយឃើញចាស់ចាស់ខ្ញុំអាណិតគាត់បាទហ្នឹងហើយអាណិតចាស់ចាស់ជរាអ្នកពិការដែលគាត់ដេញដីឲ្យក្មេងៗគ្រុនក្អកអស់ហើយបងប្អូនអើយក្មេងៗហ្នឹងសើដេញដីទាំងអស់គ្នាហ្នឹងបងប្អូនព្រៀតមើលដេញដីទាំងអស់សើដេញដីទាំងអស់បាទ យកចានយាយមកចានកូនចៅកូនចៅតែឯងឯង ឲ្យយាយលៀងឲ្យហើយចៅអើយយាយណោះយកទៅឲ្យយាយលៀងតាមមិនអ្នកលៀងទេជូនអស់តនេះ ជូនអស់ទៅ ជូនយកឲ្យយាយលៀងទុកឲ្យហើយសើចានកូនចៅអស់ចៅឯងហ្នឹងតជូនឲ្យយាយលៀងអស់ទៅហើយថ្ងៃនេះអឺថ្ងៃទី18ឡៃ 3លៀងឲ្យយាយយកអីវ៉ាន់កងតបយកទៀតយកអស់ម មហូបអាហារសម្ភារៈជូនកងតបយកឲ្យយាយអស់តយាយរវល់តលៀងចានពួកចៅយកឲ្យយាយតាមមិនអ្នកលៀងទេ តាចៃមិនអ្នកលៀងទេរឿនជូនអស់មកចាបានចែក10 5 10ចានណាយកអស់ នេះយកអស់ហើយយកឲ្យយាយអស់ទាំងធំទាំងទូអញ្ចឹងយកទៅ លៀង ហើយយកឲ្យយាយបាក់យកឲ្យតាតាមិនអ្នកលៀងចាននេះប្រាប់ឲ្យហើយទៅកងតបយើងចាំហើយថ្ងៃនេះថ្ងៃទី18នេះអានោះអាធំមួយទៀតយករួចអត់ ធំទៀតបើជិះអស់ហើយ យករួចអត់អាធំហ្នឹងអាហ្នឹងបាយរួមហ្នឹងធំហ្នឹងនិយាយឃើញធំដល់កិច្ចយកទៅ យកមកអូ ខ្លាចអីអូសទៅ យកមកដែរ អូមរួចក៏ត្រូវអូសទៅដែរធ្វើការធ្ងន់បន្តិចទៅហ្នឹងឯង អូយើងចាំកូនច្រើនពេក ចង់បានកូនច្រើនចឹងអីហ្នឹងហើយថ្ងៃនេះថ្ងៃទី18ដើម្បីខ្ញុំកំពុងរៀបចំអាហារក្រៀមហើយចម្អិនអាហារហើយជូនកងទ័ពបាទយើងរៀបចំចេញហើយថ្ងៃទី18នេះបងប្អូនហ្នឹងហើយបងប្អូនដែលបានផ្ញើមកតាមខ្សែរយៈខ្ញុំឥឡូវខ្ញុំទទួលហើយបាទមាននេះម្ហូបឆ្អិនអាហារឆ្អិនក្រៀមគាត់ស្នើសុំឲ្យធ្វើឲ្យឆ្អិនឲ្យគាត់ព្រោះគាត់រវល់ហ្នឹងហើយបងប្អូនកូនក្មួយបាទខ្ញុំរៀបចំរបស់ខ្ញុំទៅជូនកងទ័ពបងប្អូនចង់ផ្ញើតាមខ្សែរយៈខ្ញុំបាទហ្នឹងហើយខេត្តណាក៏ដោយដាក់តាមឡានក្រុងវរៈប៊ុនធម្មបាទហ្នឹងហើយផ្ញើមកខ្ញុំនឹងទៅយកពិបាកមិនឲ្យខ្ញុំទៅយកទេបងប្អូនឃើញហើយហ្នឹងហើយមានស្អីក្រោយឲ្យទៅបងប្អូនហ្នឹងហើយមានចិត្តមេត្តាទៅជួយកងទ័ពយើងដើម្បីឲ្យខ្មែរយើងទាំងអស់គ្នាទឹកដីយើងទាំងអស់គ្នាផ្ញើមកខ្ញុំរាប់ពិបាកវេទនាក្របផ្លោងក្របអីមិនក៏ខ្ញុំទៅដែរហ្នឹងហើយបងប្អូនឃើញហើយបាទហ្នឹងហើយដើម្បីជាតិយើងទាំងអស់គ្នាឥឡូវខ្ញុំរៀបចំមកតេស្តចេញថ្ងៃទី18ហ្នឹងហើយបាទហើយថ្ងៃនេះប្រាប់បងប្អូនហើយថ្ងៃនេះស្ងាត់អត់មានតន់តកំភ្លើងដៃមួយគ្រាប់ក៏អត់លឺផ្ទុះដែរបាទសួរមកឲ្យតែចាំមើលថ្ងៃបន្តិចសិនរាល់ថ្ងៃចាប់ពីម៉ោង6ម៉ោង5អីចាប់ដើមផ្ទុះហើយម៉ោង6ម៉ោង5ចិត្តភ្លឺឥឡូវថ្ងៃនេះម៉ោង7ជាងហើយចិត្ត8អត់តន់មានលឺសូរទេហ្នឹងហើយហើយបងប្អូនមានចិត្តបាទផ្ញើអីក៏ផ្ញើពិសេសត្រីឆ្អើបាទគាត់ចង់បានត្រីឆ្អើខាងកងទ័ពបាទហ្នឹងហើយត្រីឆ្អើបានតិចដែរបើខ្ញុំទិញបានតិចព្រោះនៅនេះវាពិបាកទិញបាទផ្សារឆ្ងាយព្រោះបងប្អូនតកែណាមានត្រីឆ្អើច្រើនផ្ញើខ្ញុំមកចាំខ្ញុំបាញ់លុយឲ្យហ្នឹងហើយផ្ញើតាមឡានដាក់ឲ្យខ្ញុំមកមួយកេះពីរកេះអីមកអរគុណច្រើនអូននេះនេះឥឡូវគ្រាប់ផ្លោងអញ្ចឹងបងប្អូនបានខ្ញុំសុំអាហ្នឹងឲ្យស្រួលអញ្ចឹងឲ្យបងប្អូនមើលហ្នឹងហើយអត់បាយអត់អីក៏អាចជំនួសគ្នាជំនួសបានសិនដែរហ្នឹងហើយបងប្អូនមានលុយផ្ញើផងផ្លោងនោះបងប្អូនអើយនេះមើលក្នុងព្រៃហ៎ឲ្យចូលក្នុងព្រៃផឹកក្នុងព្រៃហើយទាំងឆ្កែទាំងឆ្មាហ្នឹងហ្នឹងហើយបងប្អូនជួយអាហ្នឹងមកនេះស្រួលបងប្អូនស្រួលឃើញទេនេះមើលហើយបងប្អូនអើយស្រួលនេះដាក់មកបងប្អូនអាណិតគ្នាត្រូវក្របផ្លោងមកពីព្រំដែនណោះហើយខ្ញុំយកមកដល់នេះថាមានសមត្ថភាពឥឡូវគេផ្លោងមកទៀតហើយយើងមានតែអាហ្នឹងឯងបាទហ្នឹងហើយជួយបងប្អូនអើយជួយនេះជួយអាហ្នឹងមកស្រួលបងប្អូនឃើញទេអត់បាក់ដាំបាយដាំអីទេធ្វើម៉េចបណ្ដោះឲ្យបានបងប្អូនមានចិត្តមេត្តាដល់សត្វណាចូលព្រៃយកហើយនេះនេះមើលនាំចូលព្រៃហ៎សព្រៃផ្លោងដល់កកប៉ាល់ក៏ទលាក់បងប្អូននេះអាត្រូនក៏ទលាក់អាផ្លោងក៏ផ្លោងបងប្អូនអើយចូលព្រៃពួន មើលយាយយើងខំប្រឹងទាំងយាយទាំងតាឲ្យដើម្បីឲ្យសត្វបានរស់សិនគ្នាបាក់បៀឲ្យចូលពួនក្នុងព្រៃនោះខ្លាតតាន់មកបងប្អូននោះនៅពួននោះព្រៃមើលខ្មៅខ្មៅលំព្រាតផឹកឲ្យអាលមើលកូនមើលចៅលឿនឡើងផឹកចៅចៅព្រីងផឹកឲ្យបងប្អូនអើយនោះបងប្អូនមើលដល់ហើយណៃក្នុងព្រៃជួយមកបងប្អូនអើយជួយអាម៉ាអស់ហ្នឹងមកស្រួលពេលចៅច្រកអញ្ចឹងយើងសគួរទុកឲ្យមើលដាំបាយក៏មិនតាន់ធ្វើក៏មិនតាន់លាយចំណីក៏មិនតាន់ដែរបងប្អូនឲ្យមៀវផឹកផងអាណិតវាស្អីក៏ដោយចែកគ្នាសិនចៅពេលស្រុកមានសង្គ្រាមចេះផឹកក៏បងប្អូនអើយមើលរត់មកអស់ហើយទូចធំអីអស់ហើយធ្វើម៉េចជួយទៅបងប្អូនអើយនេះជួយអាពួកអស់ហ្នឹងសិនមកមើលចៅច្រកអញ្ចឹងស្រួលបាទខ្ញុំស្រួលនៅក្នុងត្រង់សេក៏ស្រួលអីក៏ស្រួលបាទនៅក្នុងព្រៃក៏ស្រួលបងប្អូនជួយសិនមកជួយមួយរយៈសិនមកអាណិតបើបងប្អូនអ្នកអាណិតសត្វទេហ្នឹងហើយប៉ុន្តែទោះបីគេផ្លោងវល់ល្ងាចក៏អត់សូវអីទេបាទហ្នឹងហើយព្រោះអាហ្នឹងស្រួលបងប្អូនស្រួលឃើញទេយើងអត់ពិបាកអីទេអាណិតបងប្អូនសិននេះនៅអឹមមកឡើយនៅពាក្យកដាលទៀតបងប្អូននេះណោនៅក្នុងព្រៃនៅពាក្យកដាលទៀតខ្ញុំនាំចូលមិញហ្នឹងហើយនេះបងប្អូនពីអ្នកយាយតាមុនចេញដំណើរយកចំណីឲ្យកងតបត្រូវឲ្យចំណីសត្វសិនបាទទាំងយប់ក៏ឲ្យនេះម៉ោងទៅ4កន្លះហើយណាបងប្អូនហ្នឹងហើយហើយខ្ញុំចាប់ដើមចេញដំណើរហើយបងប្អូនចេះថាងពូទៅជួយតកងតបមនុស្សមានអីស៊ីទៅជួយពួកភៀខ្លួនមនុស្សមានស៊ីមនុស្សខ្ញុំយល់ហើយតែបើសត្វបងប្អូនអត់ជួយមកខ្ញុំមានអីយកទៅឲ្យគាត់មកខ្ញុំទៅមួយជើង10ក្រុងហើយមួយក្រុង7 37ដុល្លារហ្នឹងហើយក្នុងមួយក្រុងហើយនេះគ្រាន់ពីម្សិលមិញម្ដងថ្ងៃនេះខ្ញុំគិតទៅបងប្អូនបាញ់លុយឲ្យទៅបាន3ក្រុងទេខ្ញុំចេញទៅមិនខ្ញុំមិនមែនចេញទៅជួយកងទ័ពចេញទៅជួយជនភៀសឹកនិងភ្លេចសត្វទេតែយកទៅឲ្យសត្វមិនបើអត់មានរបស់ឲ្យសត្វបងប្អូនគិតមើលឥឡូវហ្នឹងពីមុនគ្រាន់បន្តិចណាឥឡូវអត់ទេឥឡូវទៅទិញបាន3ក្រុងខ្ញុំទៅខាតជើងបើបានត្រឹមយ៉ាងអន់ណាក៏5ក្រុងដែរបានមួយភូមិដែរអាហ្នឹងបានខ្ញុំចេញទៅហ្នឹងបងប្អូនចេះថាងពូមគិតជួយសត្វអីឡៃទៅជួយមនុស្សចូលឲ្យខ្ញុំជួយសត្វមិនសត្វឡើងរាប់ពាន់ក្បាលខ្ញុំទៅម្នាក់ឯងមិនកើតបងប្អូនអត់ជួយបងប្អូនសំណោះសត្វទៅបងប្អូនជួយដែរហើយនេះមិនមែនមកកដប់ទេណោះអានៅកើតអាទឹមយកមកទៅចាប់ពីថ្ងៃទី27មកហ្នឹងអត់តន់យកមកបញ្ចូលទេស្គមស្គមនឹងខ្លាចឆ្លងជំងឺទៀតហើយរួចយកទៅទុកផ្ទះឲ្យកើតនេះបងប្អូនមើលហើយបងប្អូនមិនជួយទាំងអស់រាប់ពាន់សត្វទាំងនៅក្នុងភូមិទាំងនៅឯនេះហើយខ្ញុំរត់មិនរួចបងប្អូនចេះទឿនពូទៅជួយសត្វទៅកុំឲ្យជួយមនុស្សជួយសត្វទៅកុំឲ្យជួយមនុស្សហើយជួយសត្វមិនបើខ្ញុំមកមានសមត្ថភាពផងហ្នឹងបងប្អូនគិតមើលមួយថ្ងៃ10ក្រុងមួយថ្ងៃគិតទៅ370បានគ្រប់370ដុល្លារហើយបងប្អូនអត់ជួយទៅជួយឲ្យខ្ញុំទៅជួយមិនដល់ខ្ញុំអត់ចំណៃអញ្ចឹងខ្ញុំទៅជួយមនុស្សសិនបាទទៅកន្លែងជនភៀសឹកទៅកន្លែងអីអញ្ចឹងទៅហ្នឹងហើយបងប្អូនជួយមកគ្រប់ក្រុងខ្ញុំទៅជួយសត្វហ្នឹងហ្នឹងអរគុណខ្ញុំក៏ជម្រាបចឹងទេបងប្អូនឲ្យទៅជួយសត្វខ្ញុំទៅជួយគាត់កាត់ក្របកាត់ម្សេវហើយឲ្យខ្ញុំចំណាយលុយទៀតខ្ញុំមានឯណាខ្ញុំមានអីខ្ញុំមានអុកញ៉ាបងប្អូនឃើញខ្ញុំធ្វើស្រែចំការហ្នឹងហើយខ្ញុំជួយកងទ័ពផងអីផងហ្នឹងហើយបតជួយកងទ័ពក៏ខ្ញុំជួយសត្វអត់កើតដែរតើកងទ័ពអត់បានទប់ខាងមុខហើយខ្ញុំទៅជួយសត្វសង្គ្រោះសត្វមិនកើតហ្នឹងខ្ញុំក៏ជម្រាបបងប្អូនអរគុណច្រើនដល់ហើយបងប្អូនអើយលាន់ដូចជុះចឹងនេះបងបងប្អូនកូនក្មួយដែលផ្ដាំឲ្យមកហ្នឹងឲ្យមកដាក់ចំណីឆ្កែឲ្យឥឡូវផ្លោងដល់ឥឡូវពូមកដល់ហើយនេះនេះនេះមកហើយនេះពូមកដល់ហើយនេះដាក់ហ្នឹងហើយពូមកដល់ហើយនេះឃើញឆ្កែហើយស្គមមកហើយក្មួយអើយនេះមានទេមានពវៀនផងនេះម្ចាស់តែផ្ដាំឲ្យមកនេះមកហើយឥឡូវស្គមមកនេះដល់ឆ្អឹងហើយបងប្អូននេះអាចភ្នែកពព្រាដល់គ្នាស្គមអញ្ចឹងមកចៅមកនេះកុំខ្លាចតានេះចៅនេះនេះនេះលឿនឡើងអូដល់បើនៅថ្ងៃងាប់មែនបងប្អូនអើយវេទនាមែនទេណានេះខ្លាចបងប្អូនអើយខ្លាចសត្វនៅខ្លាចចឹងចាប់ឲ្យយ៉ាប់ឲ្យស៊ីមែនតើអាណិតបើធ្វើម៉េចវាខ្លាចមើលឡើងចិត្តងាប់ហើយបងប្អូនមានអីនោះទឹកក៏គ្មានអីគ្មានបងប្អូនអើយដូចព្យុះចឹងទៀនតិចនេះអីដល់ហើយនេះនេះដែលផ្ដាំឲ្យពូមកឥឡូវពូមកហើយបើស្គមមកហើយឆ្កែក្មួយឯងនឹងស្គមមកហើយហើយវាខ្លាចទៀតដល់អញ្ចឹងយ៉ាប់ឲ្យស៊ីនេះមិនតែផ្ដាំឲ្យពូខ្លាចពូអត់មកទេហើយបងប្អូនណាចង់ចូលរួមអាណិតសត្វជាតិងាប់អញ្ចឹងផ្ញើជាចំណីផ្ញើជាអីមកហ្នឹងហើយខ្ញុំអស់សមត្ថភាពដែរហើយលក់ស្រូវពូជម្សល់ដែរហ្នឹងស៊ីបងប្អូនអើយប៉ុណ្ណេះថត់ប៉ុណ្ណេះរស់បើសិនតែស៊ីអស់មួយចានដែកហ្នឹងអាចរស់បានមួយអាទិត្យពីរបើឆ្មាពូអត់ឃើញទេណាហៅអត់ចេញទេឆ្មាដែលផ្ដាំឲ្យពូមកហ្នឹងឥឡូវមកឥឡូវគេផ្លោងមកក្មួយអើយមើលឃើញហើយពូបង្ហោះទៅក្មួយឯងមើលខ្លួនឯងទៅនេះពីរហ្នឹងពូឃើញហើយប៉ាស្គមចិត្តងាប់ហើយឆ្កែក្មួយឯងហើយឆ្មាពូអត់ឃើញឃើញពូចាប់ទៅហើយដាក់ទឹកឲ្យច្រើននោះតោះតាត្រឡប់ទៅអត់ឃើញឆ្មាទេក្មួយទឹកអីដាក់ឲ្យពូដាក់ឲ្យអ្នកផ្ដាំឥឡូវពងតដៃគ្នាក៏ភ្លើងដៃទៀតហើយក្មួយ តដៃគ្នាដល់ភ្លើងដៃហ្នឹងហើយ ទៅហ៎ អាធំហើយទៅវិញព្រោះកុំឲ្យគេថាយើងនៅនឹងទៅមុខទៅមាត់គេពូមិនជួយទេឲ្យតែផ្ដាំនៅដល់ណាក៏ជួយដែរយកមកដាក់ឲ្យបើឆ្កែស្លាប់អស់ច្រើនណាស់ណាបងប្អូនស្អុយពេញភូមិហើយឆ្កែមិនអត់ទេបាទគេឈប់បាញ់បងប្អូនអើយម៉ោង2ដល់10កន្លះមកព្រឹកមិញម៉ោង8កន្លះខ្ញុំអម៉ោង8ទៅដល់ម៉ោង2 10កន្លះខ្ញុំទៅដាក់ចំណីសត្វគេបាញ់ដូចជុះចង់លបើកសក់ឈ្ងៀមមកសេវពេញស្រុកពេញភូមិហ្នឹងហើយបងប្អូនថាពូមដាក់ម៉ោងហងរាល់ដងខ្ញុំប្រហែលមិនដាក់ម៉ោងទេណាបងប្អូនចង់ដាក់ម៉ោងទៅគេឈប់បាញ់ឯលើកមុនខ្ញុំកុហកគេម្ដងគេជេរចង់លងហុយដីម្ដងហើយក្រែងសៀមមានណាត់ពីរដងឈប់បាញ់ហ្នឹងលឹងខ្ញុំលេងហ៊ាននិយាយបាទនេះឈប់បាញ់ម៉ោង2 10នេះម៉ោង2 10កន្លះគេឈប់បាញ់បើព្រឹកមិញនៅខ្ញុំពងប្រហោខ្ញុំប្រហោតាំងពីព្រឹកឲ្យខ្ញុំដាក់ម៉ោងមិនបើព្រឹកវាពងបាញ់ហ្នឹងដាក់លងហុយផ្សែងអញ្ចឹងមកមីតប៉េណានោះឃើញខ្ញុំប្រហោអាមួយកបុតជើងទាំងពីរថាខ្ញុំតពូឯងចេះឆ្ងល់ខ្លួនឯងដើរទៅជួបតែមនុស្សអញ្ចឹងអញ្ចឹងតិចជួបបន្តិចជួបខ្ញុំទៅឆ្ងល់ឯខ្លួនខ្ញុំមកខ្ញុំដើរធ្វើទៀនស្វែងរកតែមនុស្សអញ្ចឹងមកឲ្យខ្ញុំជួបមិនដូចមីតប៉ែហ្នឹងណាស៊ីឈ្ងោកដែលធ្វើទៀនខ្ញុំគ្រាន់តែឃើញមុខខ្ញុំស្គាល់មានមនុស្សអញ្ចឹងអញ្ចឹងនិយាយទៅស្មានខ្ញុំចេះទាខ្ញុំគ្រាន់ឃើញសម្ដីនេះឯងមុខនេះឯងខ្ញុំដឹងនេះឯងចិត្តអាក្រក់ហើយខ្ញុំដើរធ្វើទៀនគ្រប់ខេត្តមកខ្ញុំជួបមនុស្សពិការមនុស្សឈួតមនុស្សអីអញ្ចឹងឲ្យខ្ញុំឆ្ងល់មិនឆ្ងល់ខ្លួនឯងអ្នកស៊ីឈ្ងោកទៅបានហើយ គ្រាន់ខ្ញុំឃើញមុខខ្ញុំមើលក្នុង page មើលក្នុង account ខ្ញុំស្គាល់មនុស្សចិត្តអាក្រក់បាត់ហើយហើយចេះមកឲ្យគេឆ្ងល់ខ្លួនគេអ្នកដើរធ្វើទៀនដល់គេដើរធ្វើទៀនគេដើរសណ្ដៅរោមនុស្សពិការមនុស្សឈួតមនុស្សវិកលចរិតគេដើរជួបឲ្យឲ្យគេឆ្ងល់មិនមិនដូចយើងស៊ីឈ្ងោកមិនដែលធ្វើទៀនឲ្យសត្វធ្វើទៀនឲ្យមនុស្សខ្ញុំគ្រាន់ឃើញរៀងថ្ងៃក្រោយចូល comment មកលាក់មុខខ្លួនឯងផងខ្ពើមហ៎ម៉ោង7ម៉ោង8បងប្អូនអើយរវល់ពេក ឡៃតអូយវ៉ាន់បងប្អូនផ្ញើមកឲ្យកងតបយើងហើយស្មើនេះម៉ោង7ម៉ោង8ហើយទៅបានដើរដាក់ចំណីសត្វតាមផ្ទះហ្នឹងហើយសត្វទូចទូចទូចពេកបងប្អូនអាណិតវាដឹងស៊ីមស៊ីផងឲ្យយើងចេះដាក់ទៅឃ្លានស៊ីផឹកទឹកក៏ចៅពិសេសទឹកលូតាមបានមកយូរឯងផឹកទឹកមុនហ្នឹងហើយនេះចាក់ចំណីចំណីដាក់លាយស៊ីស៊ីទុកនៅនឹងយូរស៊ីបងប្អូនអើយម៉ោង7 8មើលទូចទូចអាណិតទៀតបងប្អូនវាមានអាឆ្កែធំនៅនឹងឃើញវាខំតែទូចទូចអត់ឲ្យស៊ីហើយទូចទូចមើលឡើងប្រប្រែ4 10មកផ្ទះមកផ្ទះមើលហើយម៉ោង7 8ខ្ញុំទៅមកដាក់ឲ្យនោះមើលនឹងល្វើកបងប្អូននេះបើផ្ទះនេះកាចដាក់ទឹកឲ្យផឹកដឹងស៊ីចំណីស៊ីផងមើលហើយមើលកាចទៀតផ្ទះនេះនេះតាដាក់ចំណីឲ្យនេះបងប្អូនផ្ញើមកដាក់ចោលចោលចឹងបងប្អូនអើយមើលកូននៅលវិនមើលបើមេកាចផ្ទះនេះទឹកដាក់ឲ្យគ្រប់ផ្ទះពីសបុកឯនេះមកកូនកូននេះស្ញេះអូស៊ីតើឃ្លានបងប្អូននេះទូចទូចទៅស៊ីហើយដល់ហើយនេះស៊ីហើយដាក់ចោលទៅស៊ីទៅចៅអើយធ្វើម៉េចម្ចាស់ទៅចោលស្រុកកើតសង្គ្រាមបាក់តានេះតាមនុស្សកវេទនីសត្វកវេទនីស្ញែបងប្អូននោះនៅក្រោមទៀតនោះនោះលងធិកស្ងាត់បន្តិចម្ចាស់ទៅចោលនេះម៉ោង7ម៉ោង8ខ្ញុំទៅដើរដាក់ខ្ញុំរវល់ដែរទៅមកពីអូសអីវ៉ាន់បងប្អូនឃើញទីតើបងប្អូននេះដើរចាក់ទឹកឲ្យសិននោះបងប្អូនអើយសំខាន់ទឹកនឹងឯងមើលស្រេកងាប់ហើយដល់ហើយស្រេកដេកត្រាំកូនបឺតលងស្គមនៅឆ្អឹងឯងបងប្អូនដឹងកាលបានសង្គ្រាមចប់សៀមស៊ីចៅពំរើនេះបងប្អូនមើលដេកត្រាំនៅឆ្អឹងនេះមុខលងស្រួចអស់ហើយមើលកូននេះស៊ីនេះឃ្លានណាស់ដល់ហើយក្តៅគ្នាបងប្អូនតាចោលពេញឲ្យដល់មានស៊ីអឺក្តៅគ្នាស៊ីបងប្អូនអើយម៉ោង8 9ណាមានអីមើលហើយមើលមើលស្គមនៅឆ្អឹងនេះនឹងកាលបានសៀមវាជប់ប្លន់ខ្មែរប្លន់ដីខ្មែរធ្វើបាបមនុស្សធ្វើបាបសត្វទេបងប្អូនអើយនេះម៉ោង7ម៉ោង8ខ្ញុំរវល់បងប្អូនឃើញអស់ពីសង្គ្រោះមនុស្សមកសង្គ្រោះសត្វទៀតហើយបងប្អូនផ្ដាំឲ្យទៅជួយមើលកន្លែងជនភៀសឹកនោះទៀតក្មេងខ្លះឈឺក្មេងខ្លះថាដេញដីទៅបដាសាយឈឺមិនទៀតដល់បងប្អូនរត់មើលមេនៅឆ្អឹងនេះទៅមួយសបុកទៀត3សបុកហ្នឹងបងប្អូន3សបុកហើយមូសរោមនឹងល្ងឹតនេះនេះកូនថ្លោថ្លោមានក្រហមមានអីនេះសបុកនេះ អាសមុកមុនដំបូងខ្មៅសុតនេះដាក់ទឹកឲ្យចៅអើយអើយងឹតសូនបងប្អូនអើយមើលមូសលឺហឺនៅចុះផ្ទះអញ្ចេះម្ចាស់រត់ចោលបងប្អូនមើលស្ដុកមាននេះមូសលង្ហឺនេះស្រីទឹកដល់នេះផឹកឲ្យចៅនេះផឹកមានអីមានទឹកសិនចៅអើយតាតនីទៅតាចេះតនីទៅធ្វើម៉េចនឹងកាលសង្គ្រាមវាចប់តាដាក់ចំណីឲ្យចេះតិចបងប្អូនអើយនោះនោះមេមិននឹងនៅឯណាឯមេអើយដល់ចាក់ចាក់មួយចានមួយចានទឹកឲ្យស៊ីទៅចៅអើយចាំមើលតាដើរមើលទៀតអស់ចាំតាយកមកទៀតសេះទឹកនៅខ្លាចបងប្អូននេះសត្វអត់ស្គាល់យើងមើលលឹមលើមលឹមលើមទៅចេះចាក់ទុកអត់ឃ្លានមកស៊ីតើឥឡូវមើលអើយសៀមមកសៀមហើយគេហៅចៅសៀមធ្វើបាបសត្វបាបមនុស្សវេទនាម៉ោង7ម៉ោង8ហើយបានធ្វើម៉េចតារវល់អត់ពីតាទៀតរត់ទៅគេទៀតងាប់ឲ្យសត្វអស់នេះវេទនាប៉ុណ្ណាឯនេះអូនេះមកភូមិឯងបងប្អូន4សបុកនៅភូមិផ្សេងផ្សេងទៀតនៅឆ្ងាយឆ្ងាយឯងជិះម៉ូតូអត់តាន់ដល់ក៏នៅចាំពេលថ្ងៃស្អែកដើរដាក់ពេលថ្ងៃដាក់ភូមិឆ្ងាយឆ្ងាយភូមិចិត្តចិត្តដើរដាក់យប់ស្អែកយើងរវល់បញ្ជូនអាហារទៅឲ្យកងតបផងដែលគាត់ស្នើសុំបងប្អូនហ្នឹងហើយស្មើនេះរៀបមិនតាន់ហើយផងឡើយឲ្យចំណីសត្វចំណីផងច្រើនដែរហើយសត្វឈឺក៏ដើរព្យាបាលឲ្យទៅដើរចាក់ថ្នាំឲ្យណាត់ណាបងប្អូនអើយមើលស្លាប់អស់ជិត10ហើយបាទហ្នឹងហើយណាត់ណាខំសង្គ្រោះពីក្របផ្លោកមកឆ្លងជំងឺគ្នាងាប់មើលធ្វើម៉េចទេបងប្អូនណាបើខ្ញុំរវល់ដែរបងប្អូនឃើញឡៃយកធ្វើអាហារក្រៀមអាហារស្ងួតអីទៅឲ្យកងតបយើងផងហើយរវល់វាស់វាស់ល្ងាចថែមដិតដល់ឲ្យសត្វយកមកច្រើនឲ្យបងប្អូនខាងកងអឺពេទ្យសត្វក៏ដោយខ្ញុំបំបែកលើខ្ញុំបំបែកហើយដាក់តាមផ្ទះបងប្អូនយើងដែលអត់នៅមួយផ្ទះ10មួយផ្ទះ10ដាក់អស់4ផ្ទះហើយនៅនេះប្រហែលជា30ទៀតងាប់អស់ជិត10ហ្នឹងហើយនៅប្រហែល70ទៀតហើយកំងថ្នាំវាអត់តន់ផងនេះដល់ក្រោយក្រោយនេះយើងដាក់ថ្នាំតន់លើបានស៊ីវិញខ្លះហើយបាទហ្នឹងហើយហើយឥឡូវស្អកកកបងប្អូនអើយដោយសារអឺយកចំយកអាហារក្រៀមទៅឲ្យកងតបសៀមវាផ្លោងផ្ដេសផ្ដាស់ពេកចំផ្ទះខ្មែរខ្ទេចខ្ទីអស់ខឹងពេកក៏ជេរខ្លះទៅបាបបុណ្យនៃចៅវាមកប្លន់យើងហើយធ្វើអីវាមិនកើតមានជេរហ្នឹងយើងអត់អាវុធហ្នឹងហើយហើយអឺម្សិលមិញហ្នឹងវាផ្លោងបងប្អូនច្រើនតែឆ្ងល់ច្រើនឆាតមកសួរខ្ញុំថាវាផ្លោងទៀតអត់ម្សិលមិញម៉ោង5:40នាទីវាចាប់ផ្ដើមផ្លោងដាក់យើងថ្ងៃនេះម៉ោង6:25នាទីវាចាប់ផ្ដើមផ្លោងមកទៀតបងប្អូននេះថ្ងៃទី16យ៉ាងថ្ងៃនេះហ្នឹងហើយផ្លោងមកទៀតហើយវាមិនឈប់ទេបងប្អូនអើយអឺអឺខ្ញុំប្រាប់ឲ្យកុំឲ្យបងប្អូនឆាតសួរអឺមិនបាក់ឆាតសួរខ្ញុំប្រាប់ឲ្យថ្ងៃនេះនោះក្តឹងក្តឹងវាពងផ្លោងទៀតហើយម្សិលមិញដូចខ្ញុំប្រាប់ចឹងម៉ោង5:40វាចាប់ផ្ដើមផ្លោងថ្ងៃនេះម៉ោង6:25នាទីបាទចៅឲ្យនិយាយសៀមហ្នឹងឲ្យដាក់វាចៅឲ្យប្រទេសវាខ្យល់ព្យុះរន្ទះបាញ់ទឹកលិចជួយផែនដីកុំឲ្យវាមកប្លន់លើទឹកដីខ្មែរទៀតតោះដាក់ធានាវាចៅដាក់ធានាលឿនឡើងដាក់ធានាវាចៅហ្នឹងហើយឲ្យប្រទេសវាវិនិច្ឆ័យហើយឲ្យវាធ្វើសង្គ្រាមចាញ់តខ្មែរដាក់ធានាវាចៅដាក់ធានាវា ខ្លាំងចៅ ដាក់ទៀតកូនដាក់ទៀតដាក់ធានាចៅសៀមចៅកុំឲ្យវាឈ្លានពានលើទឹកដីខ្មែរតោះជេរវាចៅជេរវា ខ្លាំងចៅប្រទេសជាតិចៅ ឲ្យប្រទេសជាតិវាទឹកខ្យល់ព្យុះរន្ទះបាញ់ទឹកលិចជួយផែនដីដាក់ចៅដាក់ដាក់ធានាវា ដាក់ចៅដាក់មកចៅបកែណាចៅ ទៀតដាក់ធានាសៀមទៀតឲ្យសៀមវាថោកជាងឆ្កែទៀតសត្វសៀមដាក់ធានាទៀតចៅ ទៀតចៅទៀតតា អឺអាហ្នឹងអាណាឡៃអាទាញកតុយគេទៀតទៅដាក់ធានាវាទៀតចៅឲ្យខ្យល់ព្យុះរន្ទះបាញ់ទឹកលិចជួយផែនដីលើប្រទេសវាវិលត្រឡប់ទៅវិញទៅ ដាក់ទៀតចៅ ដាក់ធានាវាជេរវាចៅដាក់ធានាវាមើលប្អូនវាពងភ័យប្អូនចៅឯងហ្នឹងហើយផ្លោងដល់កឲ្យបងប្អូនថ្ងៃ24នេះទៅដាក់ធានាវាចៅ ដាក់នេះទៀតចៅ នេះឡើដាក់ធានាវាអាណាណីអាណិតប្អូនទូចទូចពងភ័យហ្នឹងហើយដាក់ធានាវាទៀតចៅនេះឡើងច្រើនណាស់បងប្អូនអើយច្រើនណាស់បងប្អូនអើយនេះបាទឆ្កែខ្លះកាចនេះណែជួយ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  ណែស៊ីណែកម្លៃព្រុសអូម្ចាស់ផ្ទះមើលផងថ្ងៃនេះ27ខ្ញុំបានចូលមកដល់ភូមិបងប្អូនណាហ្នឹងហើយនេះម្ចាស់ឲ្យហ៎បើខ្ញុំប្រហោះទៅមើលសប្បាយចិត្តហ៎ប៉ុន្តែពងបាញ់ដល់កំភ្លើងតូចកំភ្លើងធំបាញ់ណោះណោះបែបកូនណោះបែបមានកូនទូចណោះអូលងថឹកណោះណោះកាពេច្រើនណាស់បងប្អូនអើយនោះព្រាតនេះប៉ុន្តែផ្អើលដល់ហើយមើលបាក់ពោះហើយអត់គិតស៊ីទេគិតតែព្រុសទៅព្រាតអើម្ចាស់ផ្ទះឃើញហើយអរខ្ញុំយកចំណីមកឲ្យសัตว์ហើយបាទហ្នឹងអស់5ក្រុងហើយបងប្អូនថ្ងៃនេះថ្ងៃ27កំភ្លើងដៃក៏តគ្នាបាទកំភ្លើងធំក៏ផ្លោងដល់កដែរថ្ងៃ27នេះដល់កប៉ុន្តែវាតិចជាងថ្ងៃ26ថ្ងៃ26ខ្លាំងជាង27គិតតែព្រួព្រុសលំភេទពោះហើយឯងនេះទឹកអីដាក់ហើយអស់ហើយនេះហ្នឹងហើយកន្លែង2កញ្ចប់មួយកន្លែង2កញ្ចប់អើតោះចូលស៊ីហ៎តាទៅហ៎ហើយម្ចាស់បានឃើញហើយស្គាល់ផ្ទះខ្លួនឯងអូទៅនេះខ្ញុំយកចំណីសัตว์មកហើយមិនដឹងថា ទេមកអត់ទេណាទេ ដឹងផ្ទះណាគេឃើញនេះសัตว์នេះស្គាល់សัตว์អីអត់នេះសัตว์មាន5នៅផ្ទះនេះនៅនៅក្រោយ3ទៀតដល់អញ្ចឹងឃើញចេញមកនោះហិតតែតេះដល់ហើយនោះអូម្ចាស់ទៅចោលហើយចៅឯងមកចាក់ត្នេះកន្លែងនេះផ្ទះអ៊ំនេះផ្ទះអ៊ំអាងស្គមមកហើយនោះអាទូចទូចនោះច្រើនណាស់បងប្អូនមកផ្ទះមកផ្ទះនេះអ្នកស្គាល់អ្នកដាក់ឲ្យហើយបាទខ្ញុំពីអ្នកប្តីពុនដាក់ឲ្យអ្នកដែលស្គាល់ផ្ទះខ្លួនឯងមើលសัตว์ខ្លួនឯងទៅហ្នឹងនេះមកហើយនេះអាទូចអាណាពំមើលចចិត្តងាប់អស់ហើយបងប្អូនស្គមស្គមមែនទែនរត់លឹងកត្រីទៅមកចៅមកតាប៉ះបន្តិចមកអូយអូដល់ហើយបងប្អូនអើយពីកាអូមិនពីកាបងប្អូនប៉ុន្តែអត់ចំណៃងើបអត់ចង់រួចនោះខ្ញុំស្មាពីកាអូងើបអត់ចង់រួចទេទុនវុនអស់ហើយអត់ចំណៃយោហើយនោះខ្លាចចាប់សัตว์ខ្លាចទេបងប្អូនស្គមចិត្តស្លាប់ហើយនៅខ្លាចយើងធ្វើម៉េចនេះមើលបងប្អូនមើលមិញខ្ញុំស្លាប់កាទៅគ្នាងើបអូសខ្លួនអត់ចង់រួចនោះមើលលំពេញពេញឆ្នាំងពេញឡាំងឲ្យតែផ្ទះណាគេអត់ចាក់សោណាចៅនេះមើលណាចៅនេះសៀកសៀកលួងអស់ប៉ុណ្ណឹងណាដាក់ឲ្យដល់ហើយនោះចង់ឲ្យអាស្គមចិត្តនេះយូស៊ីវាឡៃខ្លាចខ្លាចយកទៅឲ្យបងប្អូនមើលឈឺលងមែនទេហ្នឹងលងបាក់បៀដើរលេងរួចហ្នឹងមើលបើខ្លាចអាណិតទៅបងប្អូននេះណាចៅនេះនេះណាចៅនេះនេះស៊ីចៅអូស៊ីបងប្អូនលួងបានហើយបាទលួងបានហើយស៊ីបងប្អូនអើយប៉ុណ្ណេះបានរស់រស់ក្រាន់ហើយប៉ុណ្ណេះដាក់ទឹកដាក់អីរស់ក្រាន់ហើយនេះងើបនឹងលេងចង់រួចហើយបងប្អូនអត់បាយតែម្ចាស់ឃើញហើយនេះហ្នឹងហើយស៊ីបងប្អូនអើយដល់ហើយនេះវេទនីបងប្អូនចិត្តស្លាប់អស់ហើយប្រហែលជាមួយអាទិត្យទៀតទៅអស់ហើយសัตว์តាមនេះបងប្អូនអាទូចទូចអាធំធំអត់សូវអីវាដើរចាប់មន់ចាប់អីស៊ីពេញអាហ្នឹងអីបើទូចទូចឡើងអាយ៉ាប់ហើយផ្អើលចាក់ដាក់លើហ្នឹងទុកឲ្យស៊ីហ្នឹងអស់ហើយបងប្អូនបងប្អូនអាណិតសัตว์កុំឲ្យសัตว์ស្លាប់មកឃើញឲ្យគ្រាប់បាញ់យ៉ាងណាខ្ញុំមកដែរហ្នឹងហើយបាទបងប្អូនអ្នកអាណិតសัตว์កុំឲ្យសัตว์ស្លាប់អ្នកដែលសំណោះសัตว์សង្គ្រោះសัตว์នេះខ្ញុំសុកចិត្តរោងក្របរោងម្សៅនេះ3អ្នកយាយ3អ្នកចៅព្រីងនេះដល់តបាក់យកតបាក់យកអួលងបងប្អូននេះខ្ញុំស្មាពីការតើតាមការពិតគ្នាអត់អីស៊ីងើបអត់រួចបងប្អូនកដើមគ្នាហើយខាងនោះខំគ្នាបាត់ហើយក៏ចេញមកផុតមុនដំបូងខ្លាចឥឡូវខំគ្នាហើយខំគ្នាកដើមគ្នានេះក៏ច្រើនដែរជាមួយចេញផុតអាទូទួយបានស៊ីទេនេះតលអង្គុយហ្នឹងសិនបើអញ្ចឹងនេះអាធំធំច្រើនទៅចេញទៅនឹងខំអាទូទួយស៊ីទៀតហើយអាទូទួយដល់អត់ដល់ងាប់ទៀតហើយអត់ឲ្យចាប់បងប្អូនបើឲ្យចាប់ខ្ញុំយកទៅនេះអាទូទួយតែពងស្គមទេបើវាអត់ឲ្យយើងចាប់នេះច្រើនចេញចូលក្នុងលូបងប្អូនអើយលងសឹកលូហើយសัตว์ក៏ចេះក្រាបដែរតែផ្លោងខ្លាំងនៅក្នុងលូច្រើនណាស់ដើរចូលចង់គ្រប់ផ្ទះហើយបងប្អូនអើយហ្នឹងហើយម្ចាស់ឃើញម្ចាស់ស្រុកម្ចាស់ភូមិខ្ញុំប្រហោះទៅមើលផងហើយនៅផ្អើលទៀតបងប្អូនមើលស្គមមកព្រុសផ្ទះនេះច្រើនណាស់បងប្អូនអើយបើគេចាក់សោនេះចាក់ចាក់ដាក់ហ្នឹងទៅបាទឆ្កាយជាង10ទៅចាក់សោនោះចុះមកហើយនោះដល់កហើយនោះគេមានទ្វារចាក់សោអញ្ចឹងយើងចូលកើតទេមិនចាក់ដាក់ឲ្យស៊ីអញ្ចឹងទៅទឹកក៏មិនបានដាក់ដែរគេចាក់សោមានអីមិនដាក់អញ្ចឹងបងប្អូនគេចាក់សោនេះមិនចាក់អញ្ចឹងហើយឆ្កាយផ្ទះនេះច្រើនជាងគេចាក់ចាក់អស់ទុកឲ្យស៊ីហ្នឹងទៅផ្ទះគេសសោ5ក្រុងណាបងប្អូនហ្នឹងហើយបានមកជាហៀងភូមិឯង5ក្រុងហ្នឹងខ្ញុំដើរបានមកជាហៀងភូមិឯង ចៅ ស៊ីហើយ ហើយចៅ តារវល់ណា តារវល់បានមកទេ អូយមើលតបាក់បងប្អូនអើយងាប់ហើយតបាក់ដាច់ខ្យល់ងាប់ហើយនេះដល់ហើយអញ្ចឹងអត់ចាស់មិនអត់មកទេហីអូខ្លាចបងប្អូនអើយខ្លាចដល់ហើយនេះឡើយខ្លាចដល់ហើយ ចាក់អាមួយសាមកខ្លួនកវី មកចាក់ចាក់ទុកហ្នឹងហើយព្រោះអឺខ្លាចហ្នឹងហើយខ្លាចច្រើនណាស់បងប្អូនអើយមកហើយចាក់ឲ្យចាក់ទុកឲ្យពេញហ្នឹងអស់ទៅហ្នឹងហើយតានេះស៊ីហើយច្រើនណាស់បងប្អូនអើយដាច់បាយដាច់ទឹកហ្នឹងហើយអឺបានបងប្អូនឲ្យចំណៃមកឥឡូវខ្ញុំដើរដាក់ចង់គ្រប់ភូមិហើយបងប្អូនហើយខ្ញុំឲ្យមេភូមិគាត់ដើរចែកដាក់ឲ្យផងហើយអ្នកដែលអឺសន្តិសុខការពារនៅភូមិហ្នឹងខ្ញុំឲ្យគាត់ដើរចែកអញ្ចឹងណាដើរចែកដើរចាក់ឲ្យនេះស៊ីដល់បងប្អូនអើយធ្វើម៉េច បាទមកច្រើនណាស់នេះបងប្អូនមើលហ្នឹងមកផ្ទះពីរផ្ទះហ្នឹងនេះមើលហើយដល់ហើយមើលបងប្អូនមើលអឺបងប្អូនអ្នកជួយមកក៏បានប៉ុនច្រើនដែរជួយជាចំណីសត្វណាហ្នឹងអីលេបអួលងាប់ហើយអូយតបាក់ដល់បងប្អូនអើយអត់យូរហ្នឹងហើយអឺត្រូនវាចូលមកទៀតហើយបងប្អូននេះខ្ញុំនៅនៅព្រំដែនហ្នឹងឯងបាទនេះខ្នល់ព្រំដែនហ្នឹងឥឡូវត្រូនវាចូលមកដល់ដីយើងទៀតហ៎ដល់ហើយបងប្អូនអើយមើលឃ្លានដល់ហើយងាប់ហើយបងប្អូនអើយបងប្អូនជួយមកបានបុនងាប់ហើយនេះមើលហើយស្គមមកហើយបងប្អូនមើលមានអីតែប្រហែលថ្ងៃបងប្អូនរាប់មើលតាំងពីសង្គ្រាមមកតែខ្ញុំឲ្យមកឲ្យញឹកដែរហ្នឹងប៉ុន្តែគ្រាន់តែ2 3ថ្ងៃមកដល់ម្ដងងាប់ហើយបងប្អូនអើយដល់អញ្ចឹងស្គមមកបងប្អូនអើយមើលដល់ហើយមើលតបាក់បងប្អូនហ្នឹងហើយដាក់មក2ក្រុងកន្លះមិញបងប្អូនអើយបើដើរដាក់ពីនោះមកទៅវាអស់នេះដល់ហើយដល់អើយកុំឈ្លោះគ្នាចៅហេស្រុកកើតសង្គ្រាមចែកគ្នាស៊ីសិនទៅចែកគ្នារស់សិនទៅចៅតាយកមកឲ្យទៀតចាំតាយកមកឲ្យទៀតនោះទឹកនិយាយដាក់ទឹកឲ្យហើយនេះនាំនេះផឹកទឹកដួសទឹកដាក់ឲ្យនាំនេះផឹកដល់ហើយកុំឈ្លោះគ្នាចៅលឺតាប្រាប់អត់នេះនេះមិនដឹងមកពីណាស្គមមកបងប្អូនអើយវេទនាទាំងមនុស្សទាំងសត្វដល់ស្គមអស់អញ្ចឹងបងប្អូនអើយដឹងប្រហែលថ្ងៃបើប្រហែលថ្ងៃខ្ញុំដើរដាក់ឲ្យអាស្គមស្គមស៊ីសិនបងប្អូនអើយមើលអ្នកណាដែលចិត្តអញ្ចឹងហើយស្កាយដល់ឆ្កែដល់អញ្ចឹង slow slow ទៅបងប្អូនមើលដល់គ្នាអត់អញ្ចឹង slow អស់ហ្នឹងហើយមើលចាញ់ឆ្អឹងតគីអីចាញ់អស់ហើយមើលតគីឡើងពោយហើយមើលមានសាច់មានឈាមអីយ៉ាងណាយ៉ាងណីទេចៅអើយបើគេលះចប់សង្គ្រាមទៅម្ចាស់មកទៅចេះតំប៉នវិញទៅមិនបញ្ចប់អីបងប្អូនអើយមើលម៉ោង4កន្លះល្ងាចនេះវាត្រូនវាចេញចូលចេញចូលមកលើក្បាលយើងរហូតអញ្ចឹងយ៉ាប់ធ្វើដឹងថ្ងៃណាបានបានចប់នឹងសត្វបានជួបម្ចាស់វិញស៊ីឆ្អែតទេអស់ហើយស្គមហើយបងប្អូនអើយភ្នែកនឹងស្លក់ស្លក់អស់ហើយឆ្កែហ្នឹងហើយដូចខ្ញុំថាសឹងតែក្រៀមនៅកន្លះខែទៀតឆ្កែទោះបីមិនងាប់ក៏គ្នាកាន់វេទនាដែរអស់ហើយបងប្អូនអើយមើលអត់មានទេមានអាសត្វទេអង្គុយចាំមើលម្ចាស់លហងលហងបើឃើញយើងរត់ហ្នឹងវាខ្លាចអាធំធំអាទូចទូចឃើញយើងវាឃ្លានវារត់ដាក់មើលអាធំធំសកិច្ចបងប្អូនមើលកំសត់ទេបងប្អូនកដាលផ្សារកដាលអីអញ្ចឹងអត់មានមនុស្សកំសត់ទេអត់នេះខ្ញុំធ្លាប់ចូលខេត្តបាត់ដំបងកាលពីសម័យខ្មែរក្រហមអញ្ចឹងស្ងាត់អញ្ចឹងឯងបងប្អូននេះនេះទីធ្លាផ្សារធំគេបងប្អូនមើលស្ងាត់ទ្រីងបាត់ទ្វារចោលអស់ផ្ទះថ្មដូចសម័យខ្មែរអឺដូចសម័យខ្មែរក្រហមនៅខេត្តបាត់ដំបងអញ្ចឹងមើលស្វែលស្វែលមើលឲ្យមើលគ្មានអ្នកណានៅទេមិនគួរណាខ្ញុំពីរអ្នកយាយតាហ៊ានសោះនេះមើលនោះយាយជាមួយចៅព្រីងនៅខាងក្រោយឃើញនោះហើយមើលស្ងាត់ទ្រីងហ្នឹងនេះណាឡើងទៅណាទៅនឹងវិញហ៎ ទៅក្រោមចៃទៅខាងហើយ ខាងណាហីផ្ទះយាយណាអូនោះនោះកំភ្លុះបើខ្លាចម្ចាស់ខ្លាចម្ចាស់ណៃអូដល់មករត់ដល់ឲ្យតែឃើញនឹងរត់ទៅសើឈោសើអង្គុយចាំម្ចាស់ហ៎នេះច្រើនណាស់បងប្អូននេះបងប្អូនអើយដែលអ្នកឃ្លានពេកមើលអស់ហើយនេះមើលវិឡាផ្ទះថ្មផ្ទះល្វែងអស់ព្រាតនេះមកណែស៊ីចៅស៊ីលឿនឡើងស៊ីអាប៊ឺលអាប៊ឺលឲ្យមកណៃទៅអីស៊ីចៅអូឆ្មាបងប្អូនអើយឆ្មាក៏មានដែរដឹងស៊ីស៊ីជាមួយដាក់ឲ្យស៊ីសិនឈឺបងប្អូនអើយបើត្រូវថ្នាំហើយនេះដឹងមិនទេចៅអើយនេះស៊ីចៅស៊ីឆ្មាបងប្អូនអើយអាណិតហ្នឹងអូស៊ីហើយបងប្អូនអើយងាប់ឲ្យមើលតបាក់អើយស៊ីទៅចៅ ស៊ីចៅស៊ីបាក់បងប្អូនអើយឃ្លានណាស់ដាក់ឲ្យនោះឯងស៊ីនោះឯងមកធ្វើបាបឆ្មានេះនេះស៊ីហឹមកុំឲ្យធ្វើបាបគេក៏ឃ្លានឯងក៏ឃ្លានស៊ីចៅចែកគ្នាស៊ីទៅដើរចេញចៅដើរចេញដើរចេញឲ្យអានេះមើលឆ្មាឃ្លានណាបងប្អូនអើយដាច់បាយដាច់ទឹកទាំងឆ្មាទាំងឆ្កែមើលស៊ីចៅម៉ាក់ក្រហឹមនេះនេះស៊ីតាដាក់ឲ្យស៊ីស៊ីតាមចិត្តហ៎ចៅនោះច្រើនណាស់បងប្អូនអើយនោះស៊ីហើយអើយវេទនាបងប្អូនអើយដល់កាលចប់សង្គ្រាមឯងពួកយើងសៀមឲ្យសៀមពួកអាលលាយហិនហោចដល់មើលឆ្មាស៊ីដល់បងប្អូនអើយឃ្លានវាចៅស៊ីអស់មួយថងមួយថង30000 40000ណានេះមិនចឹងវាចៅនេះកុំខ្លាចតានេះនេះនាំឲ្យស៊ីចៅនេះស្អីអានេះអាចុយម៉ៃអីចុយម៉ៃអីដល់រោតរឿងគេស៊ីឲ្យបងប្អូនអើយបានជួបឆ្កែផងឆ្មាផងចឹងវាស្រួលមើលឃ្លានណាស់ស៊ីផងក្រហឹមគេផងខ្លាចគេកដើមមើលគេដាក់ឲ្យច្រើនហើយហ្នឹងទឹកចៅភ្នំមានស៊ីឲ្យផឹកទឹកវាអត់មានឡាំងបងប្អូនគេចាក់សោអស់អញ្ចឹងយើងរោឡាំងបានទេអានេះមានតែផ្តិលនៅក្នុងពីងបន្តិចបន្តិចហ្នឹងនេះបងប្អូនមើលនៅតាមផ្លូវអង្គុយមើលតាមផ្លូវម្ចាស់ទេមួយមួយហ៎ដល់ហើយមើលអត់ស៊ីដល់បងប្អូនអើយស៊ីផងក្រហឹមផងឆ្មាសត្វតែអត់អើយសត្វដាច់ពោះស្លាប់ទឹកចៅទឹកនាំមានផឹកហើយមើលស្លូតអស់ហើយវាដល់ពេលអត់ម្ចាស់ទៅស្លូតអស់មើលចាំមើលទៅផ្លូវម្ចាស់អង្គុយលហងលហងបងប្អូនដាក់ទៅដាក់រាជពេញអានឹងស៊ីទៅស្រួលដែរយើងអត់ចានក៏ដោយបើបានស៊ីម៉ងចេះយើងស្រួលទាំងឆ្មាទាំងឆ្កែយប់ឡើងឆ្មាចុះមកស៊ីទៀតស៊ីចៅស៊ីតាដាក់ឲ្យអស់ហើយថ្ងៃនេះចូល200គីឡូហ្នឹងទាំងអស់ចង់អស់ហើយស្ងាត់ទៅបងប្អូនអើយមើលវិឡាទៅសាងសង់ម្ចាស់ទៅចោលហើយបាទណែមើលកន្លែងអភិវឌ្ឍគេទៅអស់ហើយនៅតែពួកខ្ញុំពីរនាក់យាយតាដើរជាមួយសត្វនេះបងប្អូនអើយងាប់អស់ហើយនេះមើលអាណិតណាបងប្អូនមើលនេះដេកងាប់មើលដល់ហើយតើហើយបងប្អូនថាមិនដឹងថាត្រូវថ្នាំត្រូវអីទេអាហ្នឹងបើធ្វើម៉េចដូចឆ្មាមិញអញ្ចឹងស៊ីសើស៊ីសើដល់ដាក់ចំណីទៅបានស៊ីដល់ហើយបងប្អូនអើយមើលងាប់អស់អានេះធំអានេះដូចបៀកសេផងនេះដល់ហើយមើលដល់ងាប់ពីកាលទេបងប្អូនអើយអាណិតដឹងថាត្រូវថ្នាំឬមួយស្អីនៅតាមព្រំដែនគេពងធ្វើសង្គ្រាមវាពិបាកដែរបងប្អូនហ្នឹងហើយបងប្អូនបើមានធម៌មេត្តាមិនចង់ឲ្យសត្វស្លាប់ដោយសារដាច់អាហារមានបងប្អូនដែលនៅឆ្ងាយពីព្រំដែនហ្នឹងហើយជួយជាចំណីឬមួយបើអាទូចទូចក៏ងាប់ច្រើនដែរបងប្អូនអើយដាច់ទឹកដោះគោហ្នឹងអីហើយជួយមកជួយជាទឹកដោះគោជួយអីមកក៏បានដែរបើសិនណាបងប្អូនអ្នកអាណិតសត្វណាខ្ញុំក៏ប្រាប់ថាអ្នកស្រឡាញ់សត្វទេហ្នឹងបើមិនចឹងសត្វងាប់អស់ហើយបងប្អូនឃើញហើយនេះនិយាយមកភូមិមកភូមិងាប់ច្រើនណាបងប្អូនហ្នឹងហើយបើយើងធ្វើម៉េចបើអញ្ចឹងហើយថតវិញវាអត់កើតអញ្ចឹងណាក៏ប៉ុណ្ណេះមិនដឹងប្រហោះចេញចេញផងនេះ